ដែរមកទេព្រោះលើកទី1ជីឆ្វែលជីឆ្វែលខាងប្រទេសស្រីត្រាប់ដាក់ត្រីមកហើយនេះមានទឹកហូរហូរខ្លាំងហូរໄວហូររ៉េរ៉េរ៉េហ្នឹងចែកជូនបងប្អូនបានទេសនាបន្តបាទបែកខាងនេះគឺមានទីតាំងនៅក្នុងស្រុកបន្ទាយស្រីបាទបែកខាងប្រព័ន្ធបងប្អូនបាទយើងមើលឃើញពីចង្អាយតែនេះគឺយើងមានភ្លើងសូឡាយើងដាក់បំពាក់អីបងប្អូនបាទនេះមានទេសភាពនៅសាផ្លូវនេះមិនមែនផ្លូវបេតុងទេគឺផ្លូវលំហើយខ្ញុំនឹងធ្វើចាក់ការផ្នែកប្រព័ន្ធនេះមានព្រួលសម្រាប់ដាក់ត្រីបងប្អូនហើយនេះមានទឹកហូរហូរខ្លាំងហូរហើយហូររ៉េរ៉េរ៉េហ្នឹងបងប្អូនតើគេអ្នកគឺស្រែត្រូវធ្ងន់ចឹងហើយគេនិយាយទៅចឹងទៅបាទខ្យល់វិញល្បិចចឹងដាំស្នោច្រើននេះខាងនេះស្ដែងសុទ្ធតាមបាយភ្នំបូកបងបាទតាមផ្លូវនេះមានដាំឈើមួយចំនួនអត់ស្គាល់ដាំឈើនេះបាយកានេះគឺថ្នោតបាទជំរុំអំឡំថ្នោតហើយបាទច្រើនបាយកានេះគឺថ្នោតដែរមើលអត់ទេទៅតូចទៅនៅក្រោមមរុបដងគឺបាទមិនទេដែរអូឡៃអស្មៅគូរបស់គាត់
ចំការបាទហើយយើងដីក៏ហមយើងដល់ចាក់ចូលទៅខាងនំបូវិញបាទចាក់ទៅជិះបងប្អូនឲ្យតែមានទេសភាពថតស្អាតជិះចូលបាទភូមិមកវិញភូមិមកវិញនេះនៅជួបភ្នំបោកយ៉ាងដែរ
មែនទេទី1 Chichwell Chichwell ខាងប្រទេសស្រីហើយមានទេសភាពបែបនេះបងប្អូនបាទហើយសង្ឃឹមថាវាជាទាំងទស្សនីយភាពមួយផ្លៃភ្នែកសម្រាប់បងប្អូនដែលចូលចិត្តធម្មជាតិសុខស្រែបាទបាទបងប្អូនណាតទៀតចឹងណាយើងបន្តទៅមុខទៀតបងប្អូនខេត្តសៀមរាបយើងធំណាស់បងប្អូនយើងស្គាល់អត់អស់ក៏ដល់បើកសភើមើលមិនដឹងថាមានអីខ្លះ